អាវុធហត្ថស្រុកភ្នំស្រួយខ្វាត់ខ្លួនមុខសញ្ញាជួញដូរគ្រឿងញៀននិងវត្ថុតាងចំនួន8កញ្ចប់ ជនសង្ស័យជាមុខសញ្ញាជួញដូរគ្រឿងញៀនម្នាក់ត្រូវបានកម្លាំងអាវុធហត្ថស្រុកភ្នំស្រួយសហការឃាត់ខ្លួនកាលពីម៉ោង15យប់ថ្ងៃទី5ខែធ្នូចាប់ថ្ងៃទី8ខែធ្នូឆ្នាំ2015នៅចំណុចភូមិទី6ឃុំត្រែងត្រយឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺបើតាមប្រសាសន៍លោកអនុស្នេយ៍ឯកទឹកវណ្ណៈហៅលូទទួលបន្ទុកប្រធានការិយាល័យយុតិធធម៌ខេត្តកំពង់ស្ពឺបានប្រាប់ ជនសង្ស័យមានឈ្មោះមេងសិង្ហុយហៅស្នាភេប្រុសអាយុ28ឆ្នាំមានមុខរបរមិនពិតប្រកបទីលំនៅភូមិឃុំខាងលើចំពោះវត្ថុតាងរបអូសបានរួមមានគ្រឿងញៀនប្រភេទម៉ាតកកចំនួន8កញ្ចប់តូចស្បែកជើងយោធាមួយគូមួកប៉ារ៉ាមួយសាន់ណារុងមួយកាបូប៉ារ៉ាមួយអាវប៉ារ៉ាពីរទុយោ4ដែកកេះ2ថងច្រកថ្នាំញៀនចំនួន20 ទូរស័ព្ទដៃចំនួន3គ្រឿងកាបូប1និងប្រាក់រៀលចំនួន78,000រៀលបច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងត្រូវបានបញ្ជូនមកកាន់ទីបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺដើម្បីចាត់ការទៅតាមនីតិវិធី